សួស្តីបងប្អូនដល់គ្នាថ្ងៃនេះបានមកលេងវាស្រែនៅរដូវខែវស្សាបាទវស្សានេះគឺហាក់បីដូចជាខែប្រាំងបងប្អូនណាគឺស្រូវអីងាប់អស់ហើយឥឡូវបងប្អូនរបស់យើងបានភ្ជួរដីសាឡើងវិញហើយណាភ្ជួរសាឡើងវិញហើយដីសាស្រូវងាប់អស់ប្រហែលជាត្រូវប្រុសសាថ្មីណាហ្នឹងហើយមើលទៅគឺងាប់អស់ហើយរងចាំទឹកភ្លៀងយូរពេកឥឡូវបានខ្សែទៅអស់ហើយស្នោះពួកគាត់មែនតែនដែលបានងប់ស្រូវណាតែមិនអីទេអាចជួមួយសារទៀតព្រោះមួយសារទៀតប្រកាសជាទឹកភ្លៀងមកវិញហើយនឹងហើយយើងធ្វើស្រែជីវិតអ្នកស្រែធ្វើស្រែរងចាំទឹកភ្លៀងណាហើយកូនរបស់ខ្ញុំគឺសบายចិត្តក៏ដឹងថាអ្នកធ្វើស្រែលំបាកចិត្តឯងក៏តែក៏ទៅលេងក៏សบายចិត្តដែរសារតែបានដើរតាមកន្លែងគេភ្ជួរអត្រាណាហ្នឹងហើយមកដើររត់លេងសบายបងប្អូនហើយគាត់ប្រហែលជាចង់ទៅទៀតដែរមើលទៅណាគឺមេឃអត់ភ្លៀងតែម្ដងក្ដៅដូចខែចែចឹងដូចខែប្រាំងចឹងខែវស្សាឆ្នាំនេះគឺមើលតែមេទៅបងប្អូនណាវាក្ដៅហែងតែម្ដងទោះឆ្នាំខ្លះក៏ខុសក៏ប៉ុន្តែមិនអីទេយើងកំពុងចិត្តនៅតែមានរហូតណាយើងអាចអត់បានទេហើយតិចទៀតនឹងភ្លៀងអាចពី3ថ្ងៃទៀតអាចនឹងភ្លៀងអញ្ចឹងយើងអាចវាយដីវាយអីហើយទៅជួហើយទៅហាលដីទៅពេលភ្លៀងមកយើងអាចប្រុសបានតទៀតណាក្តៅណាស់អមើធ្វើស្រែក្តៅក៏ក្តៅហត់ក៏ហត់ធ្វើបានផលក៏បានណាបើអត់បានទេក៏តាមនឹងទៅព្រោះម៉េចយើងធ្វើស្រែនឹងទឹកភ្លៀងណាហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាជម្រាបលាបាយបាយ